សូមស្វាគមន៍សាជាថ្មីបាទសូមគោរពនឹងជម្រាបសួរដល់ប្រិយមិត្តទាំងអស់គ្នាបាទដែលថ្ងៃនេះដែរយើងនឹងត្រូវរៀនបាទពាក្យមន់បាទមិនមែនសត្វមន់ទេបាទគឺរៀនអំពីពាក្យញីនិងឈ្មោលបាទកុំឲ្យមានការយល់ច្រឡំចំពោះពាក្យសត្វបាទដោយមនុស្សគេប្រើពាក្យប្រុសឬស្រីបាទគឺត្រឹមត្រូវប៉ុន្តែបើសម្រាប់សត្វគឺដូចជាខ្មែរយើងដែរមិនអាចប្រើពាក្យប្រុសស្រីទេគឺមានពាក្យញីពាក្យឈ្មោលរបស់វាដែរអញ្ចឹងអ្នកខ្លះគឺអាចយល់ច្រឡំថាឧទាហរណ៍មន់ញីអញ្ចឹងគាត់ថាប្រើពាក្យមន់ប្រើពាក្យស្រីដែរអញ្ចឹងគឺខុសហើយឥឡូវយើងនឹងចាប់ផ្ដើមអាននៅមេរៀនរបស់យើងថ្ងៃនេះបាទរៀនជាពាក្យពាក់ព័ន្ធជាមួយនឹងពាក្យបាទញីឈ្មោលបាទប្រុសមនុស្សប្រុសមនុស្សស្រីហើយនឹងពាក្យខ្ទើយបាទឥឡូវយើងចាប់ផ្ដើមអានមេរៀនរបស់យើងថ្ងៃនេះបាទពាក្យឈ្មោលបាទពាក្យញីគេអានថាបាទកងមានន័យថាឈ្មោលកងមានន័យថាឈ្មោលបាទមូបកប្រែថាញីអានេះយើងសំដៅទៅលើសត្វបាទសត្វអ្វីក៏ដោយឈ្មោលគឺប្រើពាក្យកងបាទមូគឺប្រើពាក្យបាទសូមអភ័យទោសបាទឈ្មោលប្រើពាក្យកងបាទញីប្រើពាក្យមូបាទឥឡូវយើងរៀនពាក្យបន្ទាប់ទៀតអញ្ចឹងឧទាហរណ៍ថាកងជីចឹងមកមានន័យថាមន់ឈ្មោលបាទកងជីដោយពាក្យជីមានន័យថាមន់បាទអញ្ចឹងខ្ញុំលើកទៅពាក្យមន់មកបង្រៀនមួយទេបាទសត្វអីក៏យើងអាចនិយាយបានដែរអញ្ចឹងមន់ឈ្មោលគេថាកងជីមន់ឈ្មោលហើយមន់ញីគេថាមូជីមន់ញីបាទឥឡូវយើងរៀនពាក្យមនុស្សប្រុសមនុស្សស្រីវិញម្ដងពាក្យបន្ទាប់ដោយពាក្យមនុស្សប្រុសមនុស្សស្រីនេះខ្ញុំធ្លាប់បង្រៀនរួចហើយដែរប៉ុន្តែខ្ញុំរំលឹកនៅក្នុងមេរៀននេះមួយទៀតបាទដើម្បីបែងចែកមនុស្សហើយនិងសត្វណានរើនមនុស្សប្រុសបាទនីរើនមនុស្សស្រីណានរើនមនុស្សប្រុសបាទពាក្យណានមានន័យថាប្រុសបាទណានមួយម៉ាត់មានន័យថាប្រុសរើនបកថាមនុស្សបាទណានរើនមនុស្សប្រុសយើងអត់ប្រើពាក្យរើនមុនទេគឺប្រើពាក្យណានមុនណានរើនមនុស្សប្រុសបាទហើយពាក្យបន្ទាប់ទៀតនេះគឺមនុស្សស្រីគឺនីរើនបាទនីមានន័យថាស្រីនីស្រីរើនមនុស្សអញ្ចឹងនីរើនបកថាមនុស្សស្រីឥឡូវយើងទៅរៀនពាក្យបន្ទាប់ទៀតបាទពាក្យនេះគឺពាក្យខ្ទើយបាទអញ្ចឹងខ្ទើយគឺមានន័យថាភាសាចិនបាទប៉ាន់ណានប៉ាន់នីបាទប៉ាន់ណានប៉ាន់នីគឺខ្ទើយគឺឥឡូវខ្ញុំសម្រាយពាក្យឲ្យបាទប៉ាន់ហ្នឹងមានន័យថាកន្លះឬក៏ពាក់កណ្ដាលណានបាទយើងដឹងហើយមិញនេះណានមានន័យថាប្រុសបាទឥឡូវប៉ាន់ទៀតហើយបាទប៉ាន់ណានប៉ាន់នីបាទមានន័យថាប្រុសមួយកណាត់ឬក៏ប្រុសពាក់កណ្ដាលស្រីពាក់កណ្ដាលគឺភាសាចិនគេថាអញ្ចឹងបាទប្រុសពាក់កណ្ដាលស្រីពាក់កណ្ដាលប៉ាន់ណានប៉ាន់នីអញ្ចឹងមានន័យថាខ្ទើយនឹងហើយបាទអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងយល់បាទថ្ងៃនេះដែរយើងរៀនតែពាក្យប៉ុណ្ណឹងទេបាទរៀនខ្លីដែរបាទវីដេអូរបស់យើងថ្ងៃនេះបាទអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងស្ដាប់បានច្បាស់ហើយយកចិត្តទុកដាក់ស្ដាប់កន្លែងណាស្ដាប់អត់ទាន់យើងត្រូវសារវីដេអូឡើងវិញស្ដាប់បានច្បាស់រៀនអានតាមឲ្យបានត្រឹមត្រូវបាទហើយក៏ដាក់ប៊ិចសៀវភៅរៀនសរសេរឲ្យបានច្រើនដើម្បីត្រូវស្គាល់អក្សរចិនឲ្យបានច្រើនដែរស្គាល់ឲ្យបានប្រហាក់ប្រហែលនឹងពាក្យដែលយើងនិយាយបាទឧទាហរណ៍យើងចេះសន្ទនាក៏ដោយពាក្យក៏ដោយចេះ100អក្សរបាទចេះ100ពាក្យយ៉ាងហោចណាស់ក៏ត្រូវចេះសរសេរអក្សរបាន40ពាក្យដែរ40អក្សរដែរបាទអញ្ចឹងចាំបានខ្លះឬក៏មិនចាំក៏យើងត្រូវតែរៀនសរសេរកុំឲ្យអត់សោះបាទយើងមិនត្រូវកត់តែភ្លេចរៀនទេយើងត្រូវតែរៀនកត់អក្សររៀនសរសេរផងដែរបាទឥឡូវសូមបញ្ចប់វីដេអូរបស់យើងត្រឹមហ្នឹងសិនបាទចាំជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលា